សួស្តីអ្នកនរគ្នាបាទកន្លែងនេះគឺធានមួយក៏ស្កាយយិតមកមកកន្លែងដាក់ផោងតែម្ដងក្តាក់ក្បាលបើសិនរឿងទៅមុខទៀតកន្លែងនេះខ្ចុងប្រុសម្នាក់ហ្នឹងគាត់ក៏បានចុងរះកៃបោះទៅរះចេញទៅថើនធុងបរោះម្នាក់ហ្នឹងតែម្ដងធ្លាក់ចូលជ្រោះតែម្ដងបាទកន្លែងនេះហើយពួកទាហានក្នុងក្រុមមកដេញតាមដេញតាមបរោះម្នាក់ហ្នឹងដេញដេញដេញរហូតដល់ក្នុងព្រៃជ្រៅ បាញ់តបតក្នុងពេញក្នុងព្រៃតែម្ដងបាទខាងកន្លែងនេះជុងទៅជុងមកប្រុសប្រុសហ្នឹងពួននៅគៀនដើមឈើមួយជន់បាច់ទាញជើងដាក់យកដាក់យកតែម្ដងហើយប្រុសហ្នឹងរត់ទៀតរត់ទៀតទៅហ៊ានមកក្រុមដេញតាមដេញតាមររររដល់ផ្លូវបែកអត់ដឹងទៅណាថយក្រោយដល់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 ផាប់ពាក់កបាច់បាច់បាច់បាញ់យកបាញ់យកតែម្ដងកន្លែងនេះបាទបាទកន្លែងនេះ យឺជើងជើងឡើងទៅលើនេះកន្លែងនេះចំតាក់វត្តជើងឡើងទៅលើដួលយកម្ដងដាក់មកដៃវៃយកកំភ្លើងគ្នាកន្លែងនេះដល់វៃដកកំភ្លើងខ្លីមួយហ៊ានហ្នឹងគឺដេញបាញ់យកតែម្ដងដេញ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 ដល់នេះម្នាក់ស្រីតួអង្គស្រីចេញមកហើយនិយាយថា "Hello, we have នៅណាសំយាអាយកុំនិយាយកុំ hello, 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 hello លើទេលើទេបរោះម្នាក់ហ្នឹងគឺចុងយកតែ គឺស្គបាត់ស្នៀតកន្លែងនេះនៅក្នុងព្រៃតែពីរនាក់គេចោះនិយាយឡើងអឺកុំកាត់ភ្លើងព្រៃនេះអ្នកស្រីថាអូសប្បាយចិត្តណាស់បាទបានជួបមនុស្សល្អក្នុងព្រៃចឹងណាពេលហើយនិយាយចោះនិយាយឡើងអ្នកស្រីនឹងចង់ហត់កិច្ចពីប្រុសនឹងចឹងណាពេលដែលរត់ទៅវូសត្វតារត់ហត់មកវិញជាឃើញសត្វអ្វីមួយខ្លាចអញ្ចឹងណា អមបាទស្អីថាកំភៃវាមិនជាបញ្ហាទេសម្រាប់យើងពេលក្នុងព្រៃនេះមានយើងពីរនាក់ទេអាំងសាច់អាំងអីអញ្ចឹងទៅបាទហើយនេះឲ្យអ្នកស្រីហូបសាច់ម្ដុំអ្នកស្រីហ្នឹងមើលចុះអត់ថាអំចូលចិត្តទេសាច់នេះអ្នកលោកឯងហូបចុះពេលបែបថាហូបអត់ទៅគាត់នឹងហូបហើយផឹកទឹកកែវហើយនិយាយទៅមកថាបើខ្ញុំจะស្លាប់ណាក្នុងព្រៃនេះក៏មានអីហូបទេហើយអ្នកស្រីថាមកខ្ញុំផឹកទឹកដែរមកទៅពេលផឹកទឹកទៅគាត់ថាចាស់ទឹកនេះស្អែមឆ្ងាញ់ល្អបងក៏ជាមនុស្សល្អអីនៅកន្លែងនេះរត់ទៀតរត់ទៀតនៅនេះចង់ចង់រត់ទៀតឬខ្លាចសត្វអ្វីមួយទៀតហើយកំភៃមានខ្ញុំនៅទីនេះហើយនេះអ្នកនាងកំភៃខ្ញុំការពារអ្នកនាងដល់ពេលស្គួតខ្ញុំមិនចង់នៅជាមួយឯងទេចាប់ផ្ទះហ្នឹងចាប់តាមដល់នេះទៅហ៊ានមកមានអ្វីចម្លែកចឹងណាហើយពួកហ្នឹងតាមមកបើមិនមែនជាធាននេះគឺជាសត្វសត្វចម្លែកសម្រាប់អ្នកប្រហែលធើមធូងអញ្ចឹងណាធើមធូងខកភ្លើងខប់ចឹងភ្លើងហើយម្នាក់ស្រីថាគេចាំគេចង់ជួយសង្គ្រោះអញ្ចឹងទៅនិយាយផ្ទុះផ្ដងចឡើងចឡើងចាប់តែមានរ៉ាដាផុសឡើងពួកអាសឹមកេតហ្នឹងវាពួកអាទាហានហ្នឹងវាមកទៀតពួកឌីងតាមសម្លាប់ចឹងណានេះចាប់ឃើញចាប់ដ្រូនក៏ដឹងថាមុខសញ្ញានៅខាងមុខចឹងណាហើយក៏ជុំតែខាងនេះបរោះយើងតួឯងហ្នឹងដឹងឬសូសម្រាប់ជើងចឹងថាពងពងដេកឬសូសម្រាប់ជើងក៏ភ្លើងចាំដល់នេះជុំជុំមកគៀកខ្លាំងមែនទែនចាំប្រាយើងនាំនេះរត់អ្នកស្រីរត់ហើយបាទរត់ហើយបាញ់ហើយឃើញហើយបាញ់យកហើយមកទៅមុខទៀតកន្លែងនេះទៅចាប់រ៉ាដារ៉ាដាចាប់ក៏ឃើញឃើញបរោះក៏ដេញបាញ់តែម្ដងបាទពួកមកក្រុមគេដេញបាញ់ដឹកដៃគ្នារត់ទៅកន្លែងនេះបាញ់យកបាញ់យកបាញ់យកបាញ់ចាប់បន្តបំបែកផ្លូវគ្នាតែម្ដងតិចទៀតបាទដល់កន្លែងនេះពួនពួនពួនចំផ្លឹកឈើក្រឹបតាក់ជើងឡើងទៅលើយងជើងឆ្ងោកន្លែងនេះចាក់ចង់ចាក់មកក៏តែអ្នកផ្សេងហាន់ដែរក៏កុំចាក់កុំកាត់សាហាវខ្លាំងពេកអីទៅថាអត់ទេបើមិនចាក់ទេវានឹងស្លាប់យើងវិញបើថា no no កុំចាក់កុំធ្វើបាបនៅអញ្ចឹងណាតែទៅពេលនេះពួកគ្នាគេមកជួយអញ្ចឹងណាបាញ់ហ្នឹងទៅវាយអ្នកហ្នឹងហើយយកកាភ្លើងតែម្ដងវាសម្លុតវាសម្លុតត្រង់ដែរអត់ភ្លើងមកបោះយើងវិញយើងវិញវាយទៅដល់ហើយវាយគ្នាគេបាញ់តែម្ដងបាញ់ហើយអានោះចាប់បោះឡើងនឹងរ៉ាដាចាប់បានអតានេះពងមើលរ៉ាដាអញ្ចឹងណាកន្លែងនេះបាញ់រះទឹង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 ពេលចឹងហើយពត់វាយយកវាយយកវាយយកម្ដងនេះបាញ់មកកាភ្លើងស្នាប់ដល់ងាកក្រោយមើលឃើញមើលឃើញអាកន្លែងរ៉ាដាហ្នឹងអញ្ចឹងណាហ្នឹងនិយាយថាឯងទៅមើលភ្នែកយើងបាញ់ឯងចោលភូមិដាច់ប៉នេះដាច់រ៉ាដាចាប់តែម្ដងហើយមកដល់ក្នុងបន្ទប់មួយតួឯកសីយើងគឺចាប់ដើមនិយាយគ្នាណា ហេតុអ្វីយើងត្រូវរត់តាណាទៀតដល់ពេលនេះថាត្រូវរបួសហើយខ្ញុំមិនជួយលោកកន្លែងនេះចាក់សាសំចាក់ខ្លួនឯងចាក់សាអញ្ចឹងណាចាក់កន្លែងគាត់បោះហ្នឹងដើម្បីកាត់វាយកខកភ្លើងចេញអញ្ចឹងទៅកន្លែងនេះវាឲ្យអ្នកផ្សេងចាំអ្នកផ្សេងខ្លាចមែនតើព្រោះវាចាំមុខរបួសចូលជ្រៅអញ្ចឹងណាពេលកន្លែងនេះម្នាក់ហ្វហ្នឹងយកអាមន់យើងហ្នឹងខំអាមន់ធ្វើពឺតពឺហ្នឹងខំហ្នឹងដើម្បីឲ្យអ្នកផ្សេងចាប់វាគ្រាប់ចេញកន្លែងនេះអាពួកហ្នឹងតាមទៀតពួកមួយក្រុមហ្នឹងតាមទៀតតាមដឹងថានៅក្នុងអឺផ្ទះហ្នឹងអញ្ចឹងផ្ទះក្នុងភ័យហ្នឹងអញ្ចឹងហើយតួឯស្រីអញ្ចឹងក៏ដើរចេញប្រាប់គេប្រាប់គេនេះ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 កាហ្វេនេះទាញកាមេរ៉ាមើលរូបលេងអញ្ចឹងទៅណាកន្លែងសបាយមើលរូបអញ្ចឹងទៅដល់ពេលកន្លែងនេះតាហ៊ានហ្នឹងផ្ចង់យកតែម្ដងអាពួកតាហ៊ានហ្នឹងផ្ចង់ផ្ចង់ផ្ចង់ចាប់អ្នកផ្សេងបានអញ្ចឹងទៅឌូសួរចម្លើយសួរថាម្នាក់នៅណាថាមិនមែននេះទេអីអញ្ចឹងទៅខាការសម្លាប់ប្រោនេះគេឲ្យមើលកាមេរ៉ាតែមើលកាមេរ៉ាកន្លែងនេះបែងតែសួរអីណាអញ្ចឹងទៅសួរនាំអញ្ចឹងអ្នកផ្សេងគាត់ធ្វើងើយចាំសួរថាចាំមើលចង់ដឹងចម្លើយមិនទៀតចាប់តែចូលចម្លើយអញ្ចឹងថាដឹងតែសំតបហ្នឹងភ្ជង់តែម្ដងក៏ភ្ជង់សួរចម្លើយហើយក៏បាញ់ជើងមកក្របភឹងទៅហើយផ្ទុះអាវុធតែម្ដងកន្លែងនេះតួឯងប្រុសយើងចេញមកហើយមកជួយបាញ់យកបាញ់យកតែម្ដងកន្លែងនេះហើយម្នាក់ស្រីនេះគេចូលមកម្នាក់ស្រីមេបន្ទាប់គេនេះគេចូលមកគេចូលមកគេឃើញថាគេនឹងពិតជាបានសម្លាប់ដឹងសម្លាប់បានហើយចាប់ទៅលើឯកុំបែរនេះដឹងថានៅខាងក្រៅអញ្ចឹងណាដើរចូលគេដើរចូលយ៉ាងខរត់ចូលតែម្ដងរត់ចូលកន្លែងផ្ទះហ្នឹងហើយបាទកន្លែងនេះ snap កំពុង snap មើលណាគេ snap ហអញ្ចឹងឃើញដៃឃើញដៃជក់បរិយអញ្ចឹងគេឃើញឃើញកន្លែងនេះបាញ់ភូចត្រូវឯកន្លែងនេះបាទគេគេបាញ់ទៅឲ្យដោះមួកចេញតែម្ដងកន្លែងនេះឆាប់ទទួលអាចយើងនៅពីក្រោយតែម្ដងអ្នកនរជក់បរិយហ្នឹងគឺមិនមែនទេគឺអាសាកសពតែមុនអញ្ចឹងអ្នកផ្សេងគេលើកដៃគេថាភ្ជង់ពីខអញ្ចឹងទៅតែពិតជាឆ្លាតមែនចាកន្លែងនេះភ្ជង់កន្លែងភ្ជង់ភ្ជង់ចង់បាញ់អ្នកស្រីហ្នឹងចាំមើលតើវាទៅមុខទៀតយ៉ាងណាអ្នកស្រីម្លាក់ចោះ